្រជាពលរដ្ឋភាគច្រើននៅភូមិប៉ោយស្នូនិងភូមិប៉ោយចាឃុំប៉ោយចាស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យមកមានញឹកជាខ្លាំងជាមួយនឹងការងារតម្បាញដែលអាចរកចំណូលមកផ្គត់ផ្គង់គ្រួសាររបស់ពួកគេបន្ទាប់ពីកិច្ចការងារស្រែចម្ការប៉ុន្តែក្រោយពីមានការរីករាលដាលនៃជំងឺ COVID-19 មកបណ្ដាលឲ្យកម្មករតម្បាញបាត់បង់ការងារដោយសារតែខ្វះការងារធ្វើអ្នកស្រីងៀមផារីនៅភូមិប៉ោយស្នូលស្រុកភ្នំស្រុកជាអ្នកស៊ីឈ្នួលត្បាញអស់រយៈពេលជាង3ឆ្នាំកំពុងជួបផលលំបាកលោកស្រីងៀមផារីថ្លែងថានៅពេលដែលតម្លៃទីផ្សារត្រូវបានជាប់គាំងបែបនេះលោកស្រីមានក្តីបារម្ភច្រើនព្រោះអ្នកភូមិសឹង 70% ទៅហើយដែលរស់នៅពឹងអាស្រ័យលើអាជីពមួយនេះធ្លាក់ចុះអូនព្រោះអីដែលមានជំងឺ COVID នេះមកក៏ធ្លាក់ចុះរហូតផងខាងអូនសូនីតាផងស្ងាត់ជ្រាបនេះបានខាងពូអង្ការពូចំណាប់គាត់ធ្វើពីដើមមកគាត់មិនអោយនិយាយគាត់ធ្វើទុកដល់ពេលតែគេបើកផ្លូវស្រួលយ៉ាងណាក៏គាត់បើកចិញ្ចែងកណាត់នេះទៅគាត់អោយធ្វើទុកឲ្យមកកុំបាក់ភ័យរឿងគាត់បើអូនសូនីតានោះស្ងាត់ជ្រាប2ឆ្នាំមើលណាអីស្ត្រីវ័យ37ឆ្នាំរូបនេះថាបើសិនជាទីផ្សារវិស័យតម្បាញសូត្រខ្មែរនេះមានការរីកចម្រើនទៅមុខកាន់តែខ្លាំងវាជារឿងមួយដែលល្អអាចជួយសម្រួលដល់ជីវភាពប្រចាំថ្ងៃហើយជៀសវាងពលរដ្ឋធ្វើចំណាកស្រុកទៅប្រទេសជិតខាងលោកស្រីថាការងារមួយនេះអាចផ្គត់ផ្គង់ជីវភាពគ្រួសារបានមួយកម្រិតដែរសម្រាប់ទិញម្ហូបផ្គត់ផ្គង់កូនរៀននិងការបង់ថ្លៃទឹកភ្លើងជាដើមកាលពីមុន COVID-19 លោកស្រីងៀមផារីមិនទាន់ដឹងជំរើសអ្វីថ្មីក្រៅពីអាជីពតម្បាញនេះទេដោយសារតែអាជីពនេះបានបន្សល់ទុកតាំងពីដូនតាមកលោកស្រីងៀមផារីបានស្នើឲ្យរដ្ឋាភិបាលជួយសម្រួលទីផ្សារតម្បាញដំណើរការឡើងវិញកុំឲ្យមានការរអាក់រអួលដូចសប្តាហ៍ថ្ងៃស្រដៀងគ្នានេះដែរលោកវត្តហើយដែលជាអ្នកតម្បាញអស់រយៈពេលជាង10ឆ្នាំនៅសមាគមសូត្រមាសខ្មែរថ្លែងថាមួយរយៈក្រោយនេះមានការរអាក់រអួលការងារដោយសារតែបញ្ហា COVID-19 លោកមិនសូវបានត្បាញច្រើនប៉ុន្មាននោះទេគឺលោកធ្វើតាមលទ្ធភាពដែលអំបោះគេផ្ញើមកឲ្យបុរសវ័យ40ឆ្នាំអះអាងថាបើប្រៀបធៀបនឹងប្រមាណឆ្នាំមុនដែលមិនទាន់មានការរីករាលដាលជំងឺ COVID-19 លោកមមាញឹកព្រោះមានទីផ្សារនាំចេញទៅច្រើនធ្វើឲ្យលោកមិនមានពេលទំនេរនោះទេប៉ុន្តែមកដល់ឥឡូវនេះលោកបានត្រឹមតែ 50% ប៉ុណ្ណោះក្នុងការងារមានកាលមានយឺតខ្លាំងដែរព្រោះអីដូចថាដែលមានទិនផ្ទុះឡើងមកដូចថាមានដូចជាភ្ញៀវគេចូលមកលេងច្រើនណោះតាំងពីប្រទេសក្រៅឲ្យចូលមកលេងទៅវាដាច់ខ្លាំងទៅភ្ញៀវទិញច្រើនច្រើនទៅវាដាច់ខ្លាំងណាយើងឯនេះក៏វានោះឲ្យមានញឹកដែរវាមិនសមមានពេលសម្រាកដែរព្រោះឲ្យគេខ្មងច្រើនយើងចេះតែខំធ្វើគេបានច្រើននោះឲ្យបានយើងទៅតែហើយយើងក៏វាមិនបានស៊ីលុយខេដែរប៉ុន្តែយើងស៊ីតែជាកណាត់យើងត្បាញបានច្រើនយើងបានច្រើនណាយើងចេះតែខំធ្វើគេឲ្យទឿនឲ្យបានច្រើនអ្នកស្រីដាំស្រីទៀវជាគ្រូបង្រៀនតម្បាញនិងជាអ្នកមើលការខុសត្រូវនៅសមាគមសូត្រមាសខ្មែរលើកឡើងថាកាលពីមិនទាន់មានការរីករាលដាលនៃជំងឺ COVID-19 មានកម្មករតម្បាញចំនួន22នាក់ប៉ុន្តែនៅពេលឥឡូវនេះកម្មករដែលអាចមកបានមានតែ6នាក់ប៉ុណ្ណោះដោយសារតែខ្វះខាតអំបោះសម្រាប់ត្បាញលោកស្រីបន្តថាឈ្មោះកណ្ដាលដែលជាអ្នកធានាក្នុងការផ្ដល់អំបោះត្បាញគាត់មានការលំបាកព្រោះលក់មិនចេញដូច្នេះហើយតម្រូវឲ្យគាត់កាត់បន្ថយការត្បាញលោកស្រីថាការត្បាញនេះធ្វើទៅតាមអ្នកបញ្ជាទិញបើគេចង់បានច្រើនក៏ធ្វើច្រើនតាមនឹងព្រោះលោកស្រីស៊ីឈ្នួលត្បាញពួកចង់នឹងប៉ះកូវីដចាប់ដើមលោកមិនចេះអកើនយើងចេះទៅរោបានដល់អាទិ៍អាជឺនេះមកស្រុកចុះបាទគេកំងតែយើងងឹមចាញ់របស់វាមិនបានទៅគាត់ពាក់ព័ន្ធនឹងការធ្លាក់ចុះវិស័យតម្បាញនេះប្រធានសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកប៊ុនពៅស្នើដល់រដ្ឋាភិបាលថាគួរតែរកទីផ្សារឲ្យពលរដ្ឋប្រកបរបរតម្បាញនេះពីព្រោះអាជីពនេះជាវប្បធម៌និងបង្ហាញពីអត្តសញ្ញាណជាតិខ្មែរជាមាត់លេងម៉ាលីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington